ទេសភាពថ្ងៃរៀបលិចហើយថ្ងៃរៀបលិចហើយកង្កែបក្អាត់ខ្ចងក្តាមអូត្រីនេះសិតតែខ្ចងក្នុងស្រែបាទទេសភាពមានភ្នំមានថ្ងៃរៀបចំលិចហើយបាទស្អាតណាស់ទេសភាពបែបស្រុកស្រែខ្យល់រំភើយមានផ្ទះមួយមួយតាមភូមិមួយមួយនោះផ្ទះនោះមកភូមិនឹងទៅមកគ្រួសារគេទៅនោះមកភូមិរបស់គេទៀតទៅនឹងនោះមកភូមិគេទៅមកភូមិគេនេះហៅមកភូមិភូមិមកគ្រួសារគេមានដើមដូងមានដើមត្នោតមានស្រះទឹកបាទបាទនោះមកភូមិនឹងទៅមានដើមដូងដើមត្នោតមានស្រះទឹកបាទនេះទឹកដីខេត្តកពតនៅសាបកន្ត្រាច់មកមើលថ្ងៃរៀបលិចបាទថ្ងៃរៀបលិចទេសភាពថ្ងៃរៀបលិចឮសូរ អូ ក្អាត់យំចាបហោះទាំងវងបាទនេះចិត្តលិចហើយចិត្តលិចហើយលិចចិត្តផុតហ่ะស្មើដែរប្រហែលជាម៉ោង6:15នាទីនៅខេត្តកពតនៅស្រុកពងត្រាចបាទស្រុកពងត្រាច